ឲ្យហ្មងចឹងមួយថ្ងៃដឹងមួយថ្ងៃបាត់ខំខ្ញុំមកមើលពេទ្យមិញបងជិះសុំនិយាយច្បាស់ទេមកបងខ្ញុំស្ដាប់បានបាត់ខំវាលឿនជាងឃើញឆ្អឹងបាទអូចកូនចៅបងតាណាឲ្យបងអត់ហើយអូមិញថាគឺឪពុកមកហៅមិញហ្នឹងឯងតែសារស្លុតពេកហូតខ្ទេចអស់ហើយអូចឹងបងចាងងារបងបងអត់កូនចៅធ្វើច្បាស់លោកបងច្រត់ហ្មងបងចៅនឹងអត់ចំណើតតែមេវាដែរយ៉ាងម៉េចទៅតែខ្លាយអស់វាយ៉ាងបងសោចលុយបងចង់សោចបងឯងមកសោចថាម៉េចបងអត់ទេអត់ទេសោចសោចថាម៉េចមើលយកពីតាសោចសោចសោចថាម៉េចមើលបងសុំស្ដាប់សលេងបងសោចថាថ្មីមិញណាអូបងសោចតែ3ដងតិចទាំងមកហើយបងបងខ្លាយបងធ្វើស្មានអត់ហើយបងអូយហើយអូយអូយមកនេះក៏ពីកពើអីចឹងមកខ្ញុំកែអូកែកែទៀតលោកបងថារួចចឹងអូអានោះអីគេអានោះទុកអាបេះដូងក្រោយទុកហោហោហោទៅឃើញអញីលែកឲ្យមកអីអត់ទេអាក្រោយនិយាយទៅសេខ្លាយងាយថាខ្លាយមើលមួយសុំមើលបេះដូងនេះមើលខ្លាយរុកស្នាអូបេះដូងអានអានខ្លាញ់ឯកាមែនបងមកមានបេះដូងក្តិតណាខ្លាញ់ងាយខ្លាញ់មកសតខ្លាញ់មកសតបងតែខ្លាញ់បោសុតដាក់បេះដូងក្តិតទេបងដូចណាចុះខ្លាញ់បេះខ្លាញ់បោសុតដាក់បេះដូងនេះខាងជំនាញផ្ទៃដៃនេះចាមានទ្រុងហ៎ទ្រុងហ្នឹងអាមកតាហ្នឹងអាខ្លាញ់បេះដូងក្តិតហ្នឹងឯងទៅតាមកនេះអានេះបេះដូងវានឹងទ្រុងវាដូចនឹងក្តិតទៅតាមវាតាអូបេះដូងវានឹងហុយហ្នឹងហុយហ្នឹងគាត់ចឹងក៏ហងបុកក្បាលលភឹងអូបងកកហ្នឹងចោបងឲ្យកាត់ខ្ញុំយកអញ្ចឹងដាក់ស្វាថោកគេមកយើងរបស់គេយកវិញទៅបងគាត់ធ្វើលេងចោះអើយបាសុំមើលច្រើនសុំសុំចិត្តកណ្ដាំងពោះបងសុំផងហើយហើយជួយជួយសៀបានច្រើនបងហើយដល់ចាំមើលដងមិនខេមកកំបងដងធ្វើឈុតធ្វើជីអើយកំធ្វើហត់ណាស់ហត់ជួយខ្ញុំល្បីគេមកធ្វើនឹងធ្វើរបីល្បីបងធ្វើទៅហត់ទៅប្រកាច់ទៅដល់ថ្នាក់ឆ្វៃបេះដូងដល់អង្កដិតទេបងមិនធម្មតាទេមើលបងធ្វើធ្វើចឹងបានចឹងហត់ហ៎បងអាបងសុំចាយបានធ្វើដាក់ភ្នែកមួយទៀតមកព្រោះស្គប់សដាក់មួយទៀតណាបងហើយជួយជួយមើលច្រើនសម្បោមែនតាសុំជួយលាច់ពីស្អែកគេឃើញច្រើនហ៎បងបាទហាងាយចាច់យកស្គត់បាត់បើហត់ដូចទីបងណាហត់មកវាមកវាពីចេះបង